អូខេឥឡូវយើងចូលមកដល់លំហាត់ទី26ហើយលំហាត់នេះគឺជាលំហាត់ងាយដែលជួយបងប្អូនក្នុងការគណនាហើយឲ្យច្បាស់លាស់ទាំងអស់គ្នាបាទអញ្ចឹងយើងមើលចម្លើយរបស់វាបាទតើចម្លើយនឹងលំហាត់នេះមានយ៉ាងមិនដែរបាទអញ្ចឹងយើងមាននេះខ្លះជា10បាទដល់10អូខេនេះខ្លះជា10 second 7ចំណុចខ្លះជា0លើ10 second 7អញ្ចឹង0លើ10 second 7បាទតើចម្លើយយើងស្មើយ៉ាងម៉េចដែរបងគឺស្មើនឹង0តែម្ដងណាបាទ